ជម្រាប សួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆាណែល YouTube Ema Thy Thy ចា៎នៅពេលនេះផងដែរនេះខ្ញុំសូមលើកជោគនៅព័ត៌មានទាក់ទងទៅនឹងរឿងរ៉ាវក្នុងសង្គមរបស់យើងចំនួន 2 ចា៎ជម្រាបជូនទៅដល់អស់លោកអ្នកចា៎ហើយសម្រាប់ព័ត៌មាននេះដែរគឺមិនទៅណាឆ្ងាយចា៎ដែលពាក់ព័ន្ធទៅនឹងចា៎បញ្ហាគ្រោះទឹកជំនន់នោះទេចា៎សម្រាប់ព័ត៌មានទី 1 គឺដាក់ចំណងជើងថាផ្ទះប្រជាពលរដ្ឋមួយកន្លែងនៅក្រុងតាខ្មៅគឺត្រូវបានបាក់ស្រុតដោយសារតែទឹកជំនន់ ចាហើយបើយើងមើលទៅតាមរូបភាពប៉ុន្មានសន្លឹកនេះចាគឺមើលទៅគឺគួរឲ្យប្រឹកប្រួចនឹងចាអាសូរទៅដល់ម្ចាស់ផ្ទះតែម្ដងណាចាដែលត្រូវបាត់បង់ផ្ទះសម្បែងដោយសារតែទឹកជំនន់គឺថាបាក់ស្រុតតែម្ដងចាប្រេះយកគ្នាតែម្ដងហើយចាមើលទៅតាមរូបភាពនេះចាអញ្ចឹងឥឡូវអ្នកដែរយើងតាមដែនជាមួយនឹងព័ត៌មានលម្អិតទាំងអស់គ្នាចា ក្នុងរយៈពេលយ៉ាងខ្លីខែជាច្រើននៅក្នុងប្រទេសកម្ពុជាគឺត្រូវទទួលរងគ្រោះដោយសារតែទឹកជំនន់យ៉ាងធ្ងន់ធ្ងរជាហេតុធ្វើឲ្យប្រជាជនជាច្រើនត្រូវបានបង្ខំចិត្តចាកចេញពីផ្ទះសម្បែងទៅរកទីទួលមានសុវត្ថិភាពដើម្បីសុខសុវត្ថិភាពតខ្លួនរួមទាំងក្រុមគ្រួសារ យ៉ាងណាមិញរហូតមកទល់ពេលនេះកំពស់ទឹកក៏នៅមិនទាន់មានការថមថយទៅវិញច្រើននោះទេព្រោះភ្លៀងនៅតែបន្តធ្លាក់ក្នុងកម្រិតពីមធ្យមទៅច្រើនដដែលជាហេតុធ្វើឲ្យផ្ទះប្រជាពលរដ្ឋមួយកន្លែងដែលស្ថិតនៅក្នុងភូមិព្រែកថៃសង្កាត់រកាខ្ពស់ក្រុងតាខ្មៅខេត្តកណ្ដាលបានទទួលរងនឹងការបាក់ស្រុតខូចខាតស្ទើរតែទាំងស្រុង ហេតុដូចនេះសូមប្រជាពលរដ្ឋដែលមានទីលំនៅក្បែរមាត់ស្ទឹងព្រែកនិងទន្លេបង្កើននៃការប្រុងប្រយ័ត្នបន្ថែមទៀតឲ្យបានខ្ពស់ជាទីបំផុតគួរបញ្ជាក់ផងដែរថាទឹកជំនន់បានបង្កនៅផលប៉ះពាល់ដល់ប្រជាពលរដ្ឋបានកើនឡើងជិត 40,000 បាត់ដំបងប៉ៃលិនបន្ទីមិនជ័យរាជធានីភ្នំពេញព្រមទាំងខេត្តកណ្ដាលផងដែរចាចេះនេះគឺជាព័ត៌មានមួយចាត់ដើម្បីដាស់តឿនក្រៅរំលឹកទៅដល់បងប្អូននៃគាត់មានផ្ទះនៅតាមបណ្ដោយចានៅក្បែរក្បែរអូស្ទឹងឯហ្នឹងចាសូមឲ្យមានការប្រុងប្រយ័ត្នចាជៀសវាងការបាក់ស្រុតចាបើសិនជាអាចយើងអាចជម្លៀសចាទៅនៅតំបន់ទីទួលមានសុវត្ថិភាពផ្សេង ជាវិញនៅហេតុការចាដែលអាចកើតឡើងភ្លាមៗជាថាហេតុចាដោយមិនអាចស្មានដឹងមុននោះទេចាព្រោះបញ្ហាទឹកជំនន់នេះគឺថាសាហាវណាស់ចាត្រូវមើលតាមរូបភាពនេះទៅគឺថាផ្ទះរលំប្រេះយកគ្នាតែម្ដងចាបន្តជាមួយនឹងព័ត៌មានជើងរឿងរ៉ាវមួយទៀតទាក់ទងទៅនឹងការខូចខាតដូចគ្នាចាគឺងាកមកខាងចា បង្គោលភ្លើងវិញម្ដងចាស់បង្គោលភ្លើងមួយចំនួននៅតាមផ្លូវកម្មការត្រួតចាស់កម្មគ្រប់គ្រងខេត្តប្រសិទ្ធហនុនឹងគឺរលំដោយសារតែភ្លៀងខ្លាំងចាស់ចេញនៅរុស្ស៊ីថ្ងៃទី 16 តុលាឆ្នាំ 2020កាលពីម្សិលមិញនេះផងដែរចាស់ អង្គភាពអគិសនីខេត្តជួនដំណឹងដល់ប្រជាពលរដ្ឋដោយសារតែភ្លៀងខ្លាំងបង្កភ្លើងមួយចំនួនតាមផ្លូវកម្មគ្រប់គ្រងបានរលំដោយសារភ្លៀងខ្លាំងចារុញឆ្នៃក៏សូមផ្អាកបណ្ដោះអាសន្ននៅការធ្វើដំណើរតាមផ្លូវនេះដើម្បីទុកពេលឲ្យបច្ចេកទេសជួសជុល ចាអញ្ចឹងយើងពិនិត្យមើលទៅតាមរូបភាពនេះគឺចា ឃើញបង្គោលភ្លើងគឺថារលំបន្តគ្នាតែម្ដងអញ្ចឹងនេះគឺចាជិះវាដាច់ខាតកុំមកធ្វើដំណើរចាឆ្លងកាត់នាំឲ្យបណ្ដាលមានបញ្ហាគ្រោះថ្នាក់ផ្សេងៗជាថាហេតុហ្នឹងណាចានៅឯខាងក្រុងព្រះសីហនុឯណោះចា ចាអញ្ចឹងតទៅទៅនឹងបញ្ហាគ្រោះទឹកជំនន់គឺបានបង្កផលប៉ះពាល់ជាច្រើនទៅដល់បងប្អូនប្រជាពលរដ្ឋចាគិតមកដល់ត្រឹមថ្ងៃនេះគឺមិនទាន់សរុបបាននៅឡើយនោះទេដោយសារតែវានៅតែបន្តចាធ្លាក់ភ្លៀងពីមជ្ឈមទៅច្រើនដូច្នេះការខូចខាតហ្នឹងក៏នឹងកើតមានឡើងជាបន្តបន្តទៀតផងដែរអ្វីដែលអាចធ្វើបានគឺចាប្រមុខរដ្ឋាភិបាលបានអំពាវនាវគៀងគរនៅថាវិការចាក៏ដូចជាស្ពីអសំណាក់សប្បុរសជននានាក្នុងស្រុក ចានឹងអាក្រៅប្រទេសចាចូលរួមពិភាកទានចាជាអំណោយជូនទៅដល់បងប្អូនជើងដែលគាត់កំពុងតែមានការខ្វះខាតចាជួបទុកលំបាកខ្លាំងដោយសារតែរងគ្រោះព្រោះចំនួនទឹកភ្លៀងនេះចាចានេះខ្ញុំក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានរបស់យើងតែត្រឹមប៉ុណ្ណេះបងប្អូនកុំភ្លេចជួយចុច Subscribe និងរំលឹកដំណឹងថ្មីៗជាបន្តទៀតនៅក្នុងវីដេអូរបស់នាងខ្ញុំនៅក្នុងពេលនេះចាសូមអរគុណសូមជម្រាបលា